ដូច្នេះខ្ញុំហ៊ានសន្និដ្ឋានថាប្រភពដើមនៃភាពច្បុកច្បល់នេះគឺព្រោះតែចិត្តមនុស្សគឺបានបាត់បង់ទៅហើយលោកបងការនិយាយគ្នាជាមួយលាវប៉ៃយ៉ាងម៉េចដែរអាយនិយាយមុនទៅមើលអាយផឹកស្រាជាមួយនឹងកូនអៀននឹងចង់ធ្វើយ៉ាងម៉េចដែរល្អណាពួកគេទាំងពីរនាក់ពិតជាស្នេហាគុណធម៌ក្លាហានលើគេមែនល្អគឺអ្នកក្លាហានដែលកម្របានជួបអ្នកក្លាហានបែបនេះមិនបានមកលើខ្ញុំបើជាធ្លាក់ចូលក្នុងដៃលើពេជ្រទៅវិញគួរឲ្យស្ដាយគួរស្ដាយមែនគួរឲ្យស្ដាយមែនតើតើលាវប៉ៃមិនព្រមបំរើរបងទេម្នាក់នេះមិនមែនជាចាំនៅក្នុងទ្រង់ក៏មិនមែនជាត្រីនៅក្នុងទន្លេដែរគេលាក់មហិច្ឆតាយ៉ាងធំយើងមិននឹងអាចប្រាប់បានទេសង្ឃឹមតែថ្ងៃក្រោយមិនខ្លាចជាសត្រូវធំរបស់ពួកយើងទៅបានហើយតំជូចាត់មនុស្សមកតែដឹងឯងហើយណាអឺគេនឹងជាសុនឈានប៉ុន្តែគេនិយាយតតគ្នាថាសុនឈានបកកែទាំងអសរសាសហើយនឹងវាជាគុណផងហើយខ្លះហានលើគេណាមិនក៏វាវិជ្ជាគុណក្មេងម្នាក់កូនប្រុសខ្ញុំម្នាក់ងសុទ្ធតែមានសមត្ថភាពនឹងខ្លះហានលើគេបើមិនជឿសួរគេមើលចុះកូនប្រុសមកពុកសួរកូនពីសកាជននេះហេតុអីបានជាចង់លើកប្រពន្ធឲ្យឯងតាំងជើងក្រាច់ពុកមែនយ៉ាងខ្លាំងតែឲ្យខ្ញុំធ្វើជាកំប្រសានរបស់គាត់មកបែបនេះពុកនឹងខ្លាចតែជាទីសក្ការៈរបស់គាត់មិនខានទេពុកកុំធ្វើឲ្យគាត់អីបានទេលោកស្ដាប់ឮហើយនៅសំបីតែកូនអាយុ9ឆ្នាំរបស់ខ្ញុំក៏អាចមើលដឹងពីល្បិចកលរបស់តុងជូដែរល្បិចបំបីបំបាក់បែបនេះតើអាចលះបានតែគេបានដែរខ្ញុំបាត់និយាយខុសឲ្យខ្ញុំបាត់សុំទោសផងបានលីយួរទៅវិញទៅទៅប្រាប់តុងជូឲ្យវាលាងកឲ្យស្អាតរងចាំកបិតរបស់ខ្ញុំបងមកតាមច្បាប់ខ្ញុំពួកយើងមានអ្នកខ្លះឲ្យហៅមកតាមចិត្តតែមានអ្នកខ្លះទោះជាស្រេចហៅ10000ដងក៏គេមិនប្រកាសថាមកដែរមនុស្ស3នាក់នេះមិនមែនធម្មតាទេឯងអត់ឃើញរូបរាងពួកគេនៅលើវេទិកាទេអ្វីត្បិតតែលឿប៉ៃអង្គុយនៅកន្លែងចុងគេមែនតែស្មារតីមុំទុំណាស់ពីរនាក់នោះក៏ដូចគ្នាដែរមើលងាយវងអ្នកក្លាហានឯងដឹងថាពេលដែលគួនអ៊ីយកក្បាលរបស់ហ៊ូសុងទៅបោះនៅលើវេទិកានោះខ្ញុំភ្ញាក់ផ្អើលជាងគេជាអ្វីទេតើគឺអ្វីទៅគឺភ្នែករបស់លាវប៉ៃសំបីតែព្រិចក៏គេមិនព្រិចផងដូចជាអ្វីអ្វីទាំងអស់នេះគឺវាសំតែអញ្ចឹងមនុស្សបែបនេះណាទោះជាភ្នំរលំនៅចំពោះមុខក៏មិនប្រែពណ៌ដែរពិបាកស្ទាបស្ទង់ណាស់ត្រូវហើយខ្ញុំនឹកឃើញហើយពិតជាអញ្ចឹងមែនលោកបងបបោអូទិញ3នាក់នេះមិនបានតើគិតយ៉ាងម៉េចទៅមិនបានណាខ្ញុំនឹងធ្វើពួកគេមកចោះចូលនឹងខ្ញុំដោយខ្លួនឯងប្រសើរណាស់បើតាមខ្ញុំយល់បងទើបជាម្ចាស់ទឹកដីដល់ពិតប្រាកដពួកគេតែ3នាក់គ្រាន់តែជាអ្នកមានសមត្ថភាពប៉ុណ្ណោះប្រយ័ត្នផងណានៅរាជធានីមេអាចក្បត់តុងអុកលុក
ទូទាំងនគរមានសង្គ្រាមគ្រប់កន្លែងពួកមន្ត្រីនិងប្រជារាស្ត្រសត្វស្ថិតក្នុងភាពគ្រោះថ្នាក់រាជវង្សហាន400ឆ្នាំកាន់តែអន់ទៅអន់ទៅខ្ញុំជាកូនចៅតកូននេះគ្មានមុខមាត់អីប្រឈមនឹងវិញ្ញាណខណ្ឌដូនតាទៀតពិតជាឈឺចិត្តណាស់ឈឺចិត្តឡើងសឹងទុកមិនបានប៉ុន្តែខ្ញុំគឺខុសពីលោកមកខាងឈឺហើយមកខាងទៀតគឺសប្បាយលោកមិនតបឆាវសប្បាយរឿងអីដែររាជការសៀ500ឆ្នាំវិនិច្ឆ័យដោយសារសង់រាជការសង់500ឆ្នាំវិនិច្ឆ័យដោយសារចៅរាជការចៅ300ឆ្នាំក្រោយបង្កើតសម័យសង្គ្រាមឈួនឈាវពេលនោះសភាពការចបុកចបល់អ្នកក្លាហានកាត់ឡើងជាច្រើននេះមកជាថាវាសនានគរខ្លាំងខ្សោយវិញខ្លីគឺស្ថិតនៅលើព្រំលិខិតបើគ្មានសង្គ្រាមមានអ្នកក្លាហានមកពីណាឥឡូវនេះលោកគិតទៅមើលបើនៅសម័យសន្តិភាពនោះលោកគ្រាន់តែជាអ្នករកស៊ីត្បាញកន្ទេលម្នាក់ប៉ុណ្ណោះហើយខ្ញុំក៏គ្រាន់តែជាមេតបម្នាក់តែប៉ុណ្ណោះដែរដូច្នេះគឺមកពីសម័យសង្គ្រាមនេះហើយទើបពួកយើងអាចបង្កើតកេរ្តិ៍ឈ្មោះល្បីល្បាញបានមើលទៅលោកមតបឆៅចាប់កំណើតក៏ព្រោះតែសង្គ្រាមនេះហើយកាលនៅសម័យសង្គ្រាមគឺអកុសលតែបើឲ្យបង្ក្រាបសង្គ្រាមទៅជាសន្តិភាពវិញគឺជាសំណងក្នុងភាព